ងល្អពេលដុំខ្មៅអប្រិយយ៉ាងនេះអូនខ្សែមិនខាយតើតើឃើញបានជាប្រត់នៅចាំសិនដៃអាយមិនបានណាត់អើយអូនមកជួបខ្ញុំខាងតែក៏យ៉ាងដូចមិនមកជួបអូនជួបអូនជួយយ៉ាងណាអង្គនចារីរីជាមួយនឹងចាក្រ